បាទសួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំត្រឡប់មកវិញហើយបាទអញ្ចឹងយើងបន្តនៅវគ្គបន្តទៀតណាអញ្ចឹងកន្លែងនេះគឺយើងប្រើ Facebook Page ណាអញ្ចឹង Facebook Page នេះគឺយើងបានសាកល្បងវាមុនណាដើម្បីយើងរិចមុន record គឺយើងត្រូវចុច preview បាទយើងមើលណាអូខេអញ្ចឹងគាត់ងាកមកយើងមើលបាទខ្ញុំប្រើមនុស្សស្រីណាមនុស្សស្រីយើងមើលខាងណក់មកណាយើងមើលស្មាយងាកមកគាត់ណាបាទយើងងាកគាត់ប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំតេសមើលបាទយើងចុច space យើងចុចងាកស្ដាំឬក៏យើងដាក់ណាក៏បានដែរណាកន្លែងហ្នឹងគឺយើងចុច space យើងងាកមកបាទយើងមើលមកគាត់អូខេអញ្ចឹងខ្ញុំ record ណាអូខេសួស្ដីបងសៅសួស្ដីបងសុកអូខេយើងឃើញកន្លែងនេះគឺអត់មានមាត់ធ្វើកាយវិការទេក៏ប៉ុន្តែគឺនៅពេលដែលយើងកំពុង record គឺមាត់អត់ទេតែពីចាប់ record ហើយហើយយើង stop record ហើយគឺយើង play មិនថាទីគឺគាត់នឹងមុននិយាយសួស្ដីបងសៅសួស្ដីបងសុកអូខេអញ្ចឹងយើងបងក្រោយមកណាគឺស្រួលទេបាទអូខេកន្លែងនេះអូខេអឺ play តាមទៀតណាបងសៅបាទបងសៅកន្លែងនេះគឺយើងចុចគាត់ណាអញ្ចឹងយើងអាច record គាត់មកដំបូងក៏បានណាណា record យើងមើល record អឺក្មេងខាងបងសៅណាសៅអូខេអញ្ចឹងយើងអាចប្រើជំនួយណាជំនួយបន្តិចមកគឺខាងគឺយើងប្រើងាកណាងាកមុខអញ្ចឹងយើងងាកមុខគាត់បន្តិចណាហើយងាកមុខគាត់ប៉ុណ្ណឹងណាណាអញ្ចឹងយើងបិទវាបាទអញ្ចឹងយើងប្រើ Facebook ពីជំនួយមួយទៀតណាអញ្ចឹងយើងស្បែកយើងមើលណាបាទប៉ុណ្ណឹងមកងាកប៉ុណ្ណឹងមកបានណាបាទអញ្ចឹងខ្ញុំរត់ថានខ្ញុំដូរបិទចេញណាបិទចេញខ្ញុំងាកមកនិយាយមុខទេណាងាកបន្តិចណាបានណាអូខេអញ្ចឹងខ្ញុំយកស្មាយណា record អូខេសួស្ដីបងសៅសួស្ដីបងសុកបាទតែប៉ុណ្ណឹងឯងអូខេអញ្ចឹងនៅក្នុងការ record គឺងាកអញ្ចឹងណាអូខេយើងមើលឡើងទៀតសួស្ដីបងសៅសួស្ដីបងសុកបាទប៉ុណ្ណឹងបាទអញ្ចឹងនៅក្នុងនេះគឺយើងអាចប្រើ Facebook Page មួយណាក៏បានដែរយើងពេញចិត្តណាហើយរៀបថាខ្ញុំ record ប៉ុណ្ណឹងអត់ពេញចិត្តទេអូខេខ្ញុំអាច record blend គាត់ម្ដងទៀតណា blend គាត់ដោយខ្ញុំអាច add theme អានេះឬក៏ខ្ញុំប្រើ Facebook មួយណាណាខ្ញុំមើលខ្ញុំ preview ណាបាទនឹងកាលគាត់អត់ follow តាមបាទអត់បញ្ហាទេណាគេមើលបាទធម្មតាអូខេបបនេះណាអូខេបាទអញ្ចឹងខ្ញុំ record គាត់សួស្ដីបងសៅសួស្ដីបងសុកបាទអូខេអញ្ចឹង Facebook Page គឺយើងប្រើបានប៉ុណ្ណឹងណាបាទហើយយើងអាចនិយាយចំទៅរៀលថាបើសិនជាតួអង្គហ្នឹងគឺគាត់ rotate អត់ទៅឯណាអត់ទៅទេគឺយើងអាចនេះយើងអាច edit របស់គាត់ហ្នឹងដើម្បី edit ក្បាលគាត់ឲ្យត្រឹមត្រូវណាព្រោះក្បាលគាត់អាចមានបញ្ហាអីមួយណាអូខេអញ្ចឹងខ្ញុំអាច delete គាត់សិនណាខ្ញុំអត់ប្រើគាត់ទេអញ្ចឹងខ្ញុំប្រើ template ដែលគេមានស្រាប់ណា template ដែលមានស្រាប់ character មើល260អញ្ចឹងខ្ញុំប្រើ sheet 1ណា sheet ចូលជាងបាទយើងប្រើ tilde ចៀងបាទអញ្ចឹងយើងអាច remove គាត់ណា remove object animate
ហើយយើងប្រើសំឡេងយើង add អូខេយើងមើលសុស្រីបងសៅតែប៉ុណ្ណឹងហ៎បាទហើយយើង add សំឡេងគាត់ទៅវាផាហើយយើងយកទី2សុស្រីបងសុកបាទអូខេអញ្ចឹងយើងមើល face គាត់កន្លែងនេះគឺមានសំឡេងនៅនេះណាអញ្ចឹងយើងអាចប្រើ face ពពីមកបាទយើងមើលមួយណាយើង test ណាអូខេអានេះ test គឺយើងងាកទៅណាបើនោះងាកទៅអូខេអូខេអញ្ចឹងយើង record យកណាកន្លែងនេះមកយើងមើលភ្នែកណាមើលភ្នែកហ្នឹងប្រែងាកទេអញ្ចឹងមួយនេះបើភ្នែកងាកណាអូខេអញ្ចឹងប្រើទី2ណាអូខេអញ្ចឹងខ្ញុំ record សួស្ដីបងសុកបាទអញ្ចឹងខ្ញុំ record ពីកន្លែងមុខវិញណា friend ទី1សួស្ដីបងសៅសួស្ដីបងសុកនេះបាទយើង blend កាលណាយើង blend អាកន្លែងនេះកន្លែងមុខធំ record នេះណាគឺវាមានធ្លាប់មានហើយអញ្ចឹងវា add ចូលមួយគ្នាវិញណាអញ្ចឹងវា add ចូល keyframe អីក្នុងហ្នឹងមួយគ្នាអូខេអញ្ចឹងអាកន្លែង blender ហ្នឹងគឺយើងមើលអាកន្លែង face script ហ្នឹងវានឹងមាន add គ្នាវានឹង add គឺយើង set ឃើញណាវានឹងមាន add head face eye ហ្នឹងគឺវា add auto ហ្មងណា add ឲ្យយើង auto ហ្មងយើងអត់ពិបាកហើយ blender ហ្នឹងគឺកន្លែងនេះគឺយើងវាអត់លុបទេគឺយើង add time ណា add time គឺវាបូកណា blend នេះ data នេះ add time វាបូកអូខេហើយយើង play សួស្ដីបងសៅសួស្ដីបងសុកអូខេអញ្ចឹងនេះគេហៅថាវាប្រើ face puppet ណាគឺ face puppet គឺយើងកែបែបហ្នឹងតែប៉ុណ្្នឹងឯងគឺ face puppet យើងប្រើហើយកន្លែងនេះគឺយើងមានតិចប្រើអីដូចគ្នាណាហើយយើងចាំយើងសេរីខ្លួនឯងណាអញ្ចឹងនៅក្នុងនេះបាទគឺអត់មានន័យច្រើនទេគឺយើងប្រើតែសកម្មភាពនៃការ record ណាគឺមានញញឹមមានអីក្នុងហ្នឹងណាយើងមើលតែយើងដាក់ cursor scale ខ្លាចញ័រអីណាអញ្ចឹងយើង preview យើងដឹងថាយើងនេះអើយខ្លាចអញ្ចឹងណាហើយលេងខ្មោចអីអញ្ចឹងទៅបាទអញ្ចឹងយើងប្រើនឹងបន្ថែមណាអានេះមុខការអញ្ចឹងណាបាទអញ្ចឹងនេះមុខអសសុបាយចិត្តអូកំសត់ណាឃើញកន្លែងហ្នឹងទៅអូខេណាបាទអញ្ចឹងយើងបាទមុខខឹងណាតាំងពីមើលកន្លែងគេដាក់ថាអង់គ្លេសអូខេតោះអញ្ចឹងអីមកទៅអីយេណាអញ្ចឹងហ៎បាទអញ្ចឹងគឺមានមុខបោះសត្វណាសត្វឆ្មាសត្វឆ្កែសត្វសេះណាអញ្ចឹងគឺមានដូចគ្នាគឺស្មាយញញឹមណាបានញញឹមបាទយើងប្រើជាមួយសត្វក៏បានមនុស្សក៏បានណាញញឹមអញ្ចឹងទៅបាទអញ្ចឹងកាយវិការគឺផ្លែគ្នាទៅប៉ុណ្្នឹងឯង preview និង record ណាហើយនេះអាច rotate របស់ខ្ញុំដោះនេះចេញបាទខ្ញុំចុច preview មកគឺវា rotate ក្បាលបាទវាវិលក្បាលណាហើយបើខ្ញុំចុចប៊ូតុននេះខ្ញុំបើកអានេះវិញណាបើក rotate នេះវិញគឺវាវិលទៅវិលមកអញ្ចឹងណាបាទឡើងលើអញ្ចឹងដែរណាបើវិលមកគឺវាអត់វិលទេណាជាងបើយើងប្រើទាំងពីរគឺយើងអាចវិលណាបាទអូខេកន្លែងនេះគឺ face puppet គឺយើងប៉ុណ្ណឹងណាគឺយើងអត់បានចូល advanced មើលបន្តបន្តទៀតណាគឺ advanced យើងនៅរៀនវគ្គក្រោយទៀតជាមួយនឹង face key editor ណាជាមួយនឹង face puppet គឺយើង advanced ដើម្បីយើងរៀនស្វែងយល់បន្តទៀតជាមួយនឹង keyframe វាណាគឺមាន keyframe អីខ្លះហើយរៀប add ហើយនឹងហើយយើង capture ខ្លួនឯងហ្នឹងគឺយើងរៀន advanced ទៅវគ្គក្រោយណាអញ្ចឹងសង្ឃឹមថាបងប្អូនយល់នៅក្នុងនេះ
ហើយនៅក្នុងនេះគឺយើងមាន script ហើយហើយណាអញ្ចឹងយើងធ្វើរឿងប្រេងនិទានគឺលឿនណាអញ្ចឹង script របៀប add script មេរៀនមុនណាអញ្ចឹងយើងអាចយល់បានណាអញ្ចឹងសង្ឃឹមថាបងប្អូនអាចស្វែងយល់បានហើយនឹងត្រូវចំណេះដឹងកន្លែងនេះណាបន្តិចណាអញ្ចឹងយើងនឹងជួបគ្នាវគ្គក្រោយទៀតណាយើងរៀនចូល advanced ទី1យើងវគ្គបន្ទាប់ហ្នឹងគឺយើងត្រូវស្វែងយល់អំពីការប្រើទឹកមុខណាការទៅទឹកមុខ deform transform អីហ្នឹងយើងចង់បន្ថែមណាដែលយើងប្រើប៉ុណ្ណឹងគឺយើងអត់ទាន់ពេញចិត្តអីចឹងនេះយើងអាចបន្ថែមឲ្យវាកាន់តែគំនិតកម្លាំងពីលើនឹងទៀតណាហើយយើងស្វែងយល់អំពី keyframe វាណាហើយហេតុអីបានយើងប្រើ face clip នៅពេលនេះដែលយើងប្រើ face motion បានអញ្ចឹងសង្ឃឹមថាបងប្អូនបាទស្វែងយល់វគ្គនេះណាបាទខ្ញុំបាទមរាំងបាទសូមជម្រាបលាហើយកុំភ្លេចជួយ like subscribe ផងណាបាទ bye bye